យើង បងទៅតសូឡា ហ្នឹងហើយ ព្រោះអាដងមកអត់ដែរឃើញទឹកហូរចេះទៅដាំមើលរបស់បងតិច បាទណាខ្ញុំបានទៅ ហ្នឹងហើយព្រោះបើបង ណាណា អត់មានអ្នកនៅមើលកន្លែងអញ្ចឹងដើរមើលតិចបងណា បាទ ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានចុះមកចំការបងសុភានៅខាងខ្ទួយបាទកន្លងមកពុកម៉ែបងប្អូនបានឃើញហើយតាក់ទងជាមួយនឹងវីដេអូផ្សេងផ្សេងតាំងពីវគ្គស្លឹកបាទវគ្គស្លឹកយកមករហូតរហូតដល់ឥឡូវនេះឃើញថាតរ៉េនរបស់បងសុភាបាទឃើញឡើងសុភាដល់ប៉ុណ្ណេះបាទពុកម៉ែបងប្អូននេះចកោមចកោមហើយតងឆ្លោះឆ្លោះល្អអាតងពុកម៉ែបងប្អូនអាតងឆ្លោះឆ្លោះល្អមែនតើ ហើយគឺមានសភាពមកចកោមចកោមអញ្ចឹងតែម្ដងកុំឲ្យថាមានតែម្ដងឥឡូវពុកម៉ែបងប្អូនមកទស្សនាខាងនេះបន្តបន្តមួយខ្ញុំពីមុនមកអត់តមានឃើញផ្លែទេអាការមកវឹកផ្កាណាឃើញតែផ្កាដល់ឥឡូវឃើញផ្លែនេះពុកម៉ែបងប្អូននេះនេះសុទ្ធតែផ្លែតែម្ដងហើយខ្ញុំស្រឡាញ់សដង់ពុកម៉ែបងប្អូនមើលសដង់នេះមើលសដង់ឆ្លោះឆ្លោះធំធំល្អខ្លាំងមែនតើហើយជាមួយនឹងផលិតផល BM របស់យើងពុកម៉ែបងប្អូនមើលឃើញនេះកាន់ខ្លាំងល្អមែនតើណាពុកម៉ែបងប្អូន នេះសដងខ្ញុំហ៊ាននិយាយថានៅពេលដែលដល់ពេលដែលយើងកាត់ណាសដងនេះសឹងតែប៉ុនប៉ុនមេជើងហើយព្រោះវាឆ្លោះវាភក់វាផាវតែម្ដងបាទគឺថាល្អអឺតរ៉េនប្រើជាមួយនឹង BM នេះតាំងពីខែ9ខែ10មកអញ្ចឹងគុណភាពផ្លែគុណភាពដើមនេះគឺខ្ញុំជឿថាពុកម៉ែបងប្អូនអាចទទួលយកបានហើយសប្បាយចិត្តជាមួយគ្នាបាទ BM មានតាំងពីព្យាបាលជំងឺសត្វល្អិតហើយយើងមានវគ្គការវគ្គស្លឹកការផ្លែជូនពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យឃើញផ្ទាល់ផ្ទាល់តែម្ដងកុំឲ្យថាលោកគ្រូចេះតែថាដឹងនៅណាលក់ជីថ្នាំប្រើតរ៉េនផងអីផងអីមិនដឹងណាទេគេលោកថាយករូបគេមកផុសឥឡូវនេះពុកម៉ែបងប្អូនដោយសារតែបងប្រុសគាត់រវល់គាត់នៅផ្ទះតែឯង អ្នកផ្ទះគាត់ទៅប៉ុនទៅអីចឹងគាត់បានជូនដើមមើលទៀតថ្ងៃនេះដើមមើលខ្លួនឯងម្ដងគាត់ថាឲ្យដើមមើលគ្រូឥឡូវនេះពុកម៉ែបងប្អូននេះលោកគ្រូឲ្យមើលទៅដល់លើផងនោះអូដល់ហើយសដងខ្ញុំស្រឡាញ់តែសដងហ្នឹងមែនសដងល្អខ្លាំងមែនទែនហើយបងប្អូនមើលស្លឹកមើលស្លឹកតរេនរបស់គាត់នៅវ័យដែល ផ្លែប្រប៉ុណ្ណេះហើយអត់មានភ័យរឿងចេញត្រួយចេញអីច្រើនទេគឺដូចខ្ញុំឯងពុកម៉ែបងប្អូនតរ៉េនជាទូទៅបន្ទាប់ពីភ្លៀងចុងនេះចុងរដូវហ្នឹងភ្លៀង3 4 5មេហើយឆ្នាំនេះគឺថាអាកាសធាតុធ្វើស៊ីម្ចាស់ចំការខ្លាំងមែនទែនប៉ុន្តែតាក់តងជាមួយ BM អត់មានខ្វល់ជាមួយភ្លៀងទេពុកម៉ែបងប្អូនមើលត្រួយក៏មិនចេញអីក៏មិនចេញហើយផ្លែចេញមកគឺស្អាតតែម្ដងនេះខ្ញុំហ៊ានធានាឲ្យអត់មានត្រួយទេមិនមែនចេះតែចេញមកប្រទេសក្តៅ ហើយយើងក៏គ្មានទៅបាញ់គីមីបិទព្រួយបិទអីណាដែរគឺ BM មានតាមវគ្គ clear វគ្គផលិតស្លឹកគឺយើងផលិតស្លឹកផ្កាគឺផ្កាផ្លែគឺផ្លែមួយគឺមួយពីរគឺពីរនេះបងប្អូននេះមើលទាំងអស់នេះនេះមកទាំងកោមហ្នឹងកោមនេះចាំមើលគាត់នឹងតែងបន្តទៀតគាត់មិនមែនទុកអញ្ចឹងទាំងអស់នោះមើលទៅលើមកតំណំរបស់គាត់ឆ្នាំនេះ ហើយអ្នកដែលមកកាត់តាមចការគាត់គេលន់មាត់គ្រប់គ្នាគេលន់មាត់ថាល្អហើយបងប្អូនល្អហើយកាមេរ៉ាមែនរៀងថប់វាតាមមួយខ្ញុំព្រោះប្រុចទៅប្រុចមកនេះចង់ឲ្យពុកម៉ែបងប្អូនបានឃើញតាក់ទងជាមួយនឹងគុណភាព BM របស់យើងទាំងអស់គ្នាអញ្ចឹងវគ្គក្រោយបន្តបន្តទៀតពុកម៉ែបងប្អូនអាចធ្វើការកំង BM បានទាំងជីគ្រាប់ទាំងជីទឹកជីគ្រាប់យកមកប្រព័ន្ធស្លឹកដើមការផ្លែ ហើយនឹងជីទឹកអាចបាញ់ពពកនេះវគ្គនេះអត់អាចចោលកាល់ស្យូមបានទេពុកម៉ែបងប្អូនត្រូវមានកាល់ស្យូមត្រូវមានពពកមីក្រូធាតុហើយនឹងអាហារគោគឺផ្លែគឺក្តឹបផ្លែរបស់តារ៉េនបាញ់បញ្ចូលទៅលាយមួយថ្នាំជំងឺ BM មានមកគ្រប់ទាំងអស់មកទៅមើលទៅខាងនោះបន្តទៀតនេះអូឲ្យអួយបងពុកម៉ែបងប្អូនឲ្យអួយហ្មងគឺស្អាតដល់កស្អាតជាងខ្ញុំអ្នកលក់ថ្នាំទៀតណា នេះពុកម៉ែបងប្អូននេះអ្វីដែលអែមពិសេសនេះនោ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 ះនៅសល់មួយនៅសល់មួយដឹងដឹងវគ្គណាទេពុកម៉ែបងប្អូននៅសល់អាពីវគ្គខែ10ខែ11មកដែលជំនះជាមួយនឹងអាកាសធាតុគឺសល់មួយហ្នឹងហើយចិត្តបានហូបហើយបាទចិត្តបានហូបហើយណែអែមត្រង់ហ្នឹងពីមុន។ ចំការដែលអត់ធន់មួយទឹកភ្លៀងណាគឺទៅហើយនេះសល់មួយហើយយើងផលិតមកវគ្គក្រោយនេះពុកម៉ែបងប្អូននេះគឺមកវគ្គអ្នកធ្វើតរ៉េនដឹងណាឆ្នាំនេះថាយ៉ាងម៉េចវគ្គហ្នឹងយ៉ាងម៉េចនេះមកមើលដើមធំពុកម៉ែបងប្អូនអូយសឹងតែចង់ឡើងទៅស្ទាបនឹងអែលឲ្យពេញហរតីពេញបេះដូងម្ដងពុកម៉ែបងប្អូនមើលខាងលើហឹមខ្ញុំសឹងតែអស់ពាក្យនិយាយឯងពុកម៉ែបងប្អូនមើលម្ដង សឹងតែលេខចង់និយាយឲ្យពុកម៉ែបងប្អូនមើលហ្មងបងគាត់ថារវល់ពេញតបានតែងបន្ថែមផងនេះនេះពុកម៉ែបងប្អូនមើលគាត់អត់ទៅមានពេលតែងផងនៅតែចង្កោមអញ្ចឹងហើយសំតែអន់ដើមផ្លែប៉ុណ្ណឹងសំតែអន់ស្លឹកអន់អីបងប្អូនមើលស្លឹករបស់គាត់មើលនេះស្លឹកអត់មានអន់តិចទេនេះស្លឹកឡើងនិយាយរួមទៅតែមកនេះអូ វ៉ាវហ្មងនេះនេះសំបីតានេះគាត់មិនទាន់បោះអស់ហ្នឹងនេះវានៅជាប់នៅអីខ្លះបងគាត់រវល់ច្រើនផ្ទះបងគាត់ទិញកស៊ូផងគាត់ធ្វើកស៊ូខ្លួនឯងផងអីផងប៉ុន្តែនេះមើលតរ៉េនរបស់គាត់អត់មានថាអត់ផ្លែអត់ផ្កាយទេនេះមើលនេះអូសរសើរបងហ្មងមើលអូ ដាក់ឲ្យមកបងប្អូនយើងមើលបាទចេះមកដើមមកថិតមកថិតមកថិតដើមមកគាត់មើលបាទនេះបងប្អូនហើយគ្រូដើរចាំបាច់ចុចឲ្យគាត់មើលឲ្យច្រើនដើមទៀតហ្នឹងតិចណាគ្រូណាអូនោះអានោះមើលទៅពីចង្ងាយទៅធំនោះប៉ុណ្ណាដីនោះ វ៉ាវវ៉ាវបងប្អូនណាបាទបងប្អូនអើយចាក់ចិត្តចាក់ភ្នែកមែនតើណាល្អមែនតើរៀនរបស់បងនៅខាងស្តិចបាទបងប្អូនមើលតងតងអូពិតជាល្អល្អមែនតើបាទនេះបងប្អូនមើលពីក្រោមដល់លើអូបានច្រើនមែនតើបាទហើយថ្លៃល្អល្អបាទបងប្អូនគេមើលអូល្អមែនតើបាទនេះហើយនេះមិនមែនមកដើមទេណាបងប្អូនគឺគ្រប់ដើមទាំងអស់បាទបងប្អូនគ្រប់ដើមទាំងអស់មិនថាដើមណាដើមតូចដើមធំគឺចេញមកទាំងអស់បងប្អូនបាទនេះនេះដែលថាគាត់អត់តន់តែងដែលថាគាត់ស្រឡាញ់គាត់នៅស្រឡាញ់ពេញចិត្តអញ្ចឹងគាត់អត់ដឹងថា ត្រូវជំរុះមួយណាជំរុះមួយណាចេញបាទនេះពុកម៉ែបងប្អូនមើលមើលតាំងពីក្រោមដល់លើបាទគឺចេញគ្រប់ដើមគ្រប់មែកទាំងអស់តែម្ដងបាទពុកម៉ែបងប្អូនបាទនេះពុកម៉ែបងប្អូនខ្ញុំជិះដល់មើលដើមនេះវិញឃើញថានេះធំធំមែនតើផ្លែតែបានធំធំហើយនេះពុកម៉ែបងប្អូននេះនេះនេះបាទនេះបាទនេះបាទអូធំធំមែនតើហើយការកំងអាចតទៅជាមួយនឹងចាត់ការបានពុកម៉ែបងប្អូនចាប់ដើមមកហើយធម្មជាតិពិតនេះកន្លែងមួយទៀតបងប្អូនពុកម៉ែបងប្អូនអូនេះឃើញហើយសុខឯចិត្តមកចិត្តមែនតើបាទនេះ បាទបាទចូលចិត្តតិចមកនេះអូបាទបាត់ទៀតល្អមែនតើបាទបងប្អូនមើលតាំងពីគ្រប់មែកគ្រប់ដើមទាំងអស់គឺចេញទាំងអស់បាទហើយកាន់ទាំងអស់ដើមតងមែកធៀងគឺមើលទៅសុខភាពល្អរឹងមាំមែនតើបាទដើមនេះក៏មានបាទតាំងពីក្រោមដល់លើ